វណ្ណេតសុវណ្ណភូមិមាននក់ដីឡូទទួលបានប្លង់រឹងចិនពិចារណាបើកស្ថានកុងស៊ុលនៅខេត្តបសេនុដើម្បីសហការដោះស្រាយបញ្ហាជនជាតិចិនបាទអ្នកនាំពាក្យរដ្ឋបាលខេត្តបសេនុលោកខៀងភិរមបានថ្លែងប្រាប់អ្នកសារព័ត៌មានថាអាជ្ញាធរកំពុងសិក្សាទីតាំងសម្រាប់ផ្ដល់ឲ្យចិនបើកស្ថានកុងស៊ុលនេះប៉ុន្តែលោកមិនទាន់ដឹងច្បាស់ថាភាគីចិននឹងបើកស្ថានកុងស៊ុលនៅពេលណាឡើយសម្រាប់លោកភិរមការបង្កើតស្ថានកុងស៊ុលចិននេះនឹងអាចសម្រួលដល់ការគ្រប់គ្រងចំនួនប្រជាជនចិនអ្នកទេសចរនិងអ្នកវិនិយោគជាពិសេសផ្សព្វផ្សាយអប់រំចែករំលែកព័ត៌មានវប្បធម៌ច្បាប់ជាដើមលោកសៀងភិរមបានបញ្ជាក់ទៀតថាប្រជាជនចិនដែលមានវត្តមាននៅកម្ពុជាងាយស្រួលសម្រាប់ដោះស្រាយគ្រប់បញ្ហាឬរឿងរ៉ាវដែលកើតមាននៅក្នុងខេត្តបសេនុសូមរំលឹកថាកាលពីថ្ងៃទី10ខែកក្កដាលោកគួយចម្រើនអភិបាលខេត្តបសេនុនិងលោកវេងវ៉ាន់ថៃឯកអគ្គរដ្ឋទូតចិនបានពិភាក្សាគ្នាពីបញ្ហាប្រឈមដែលខេត្តបសេនុកំពុងជួបប្រទះក្រោយមកមួយសន្ទុះបាទក្រោយមានសន្ទុះខ្លាំងក្នុងការអភិវឌ្ឍនៅក្នុងពេល2ឆ្នាំកន្លងមកនេះនៅក្នុងកិច្ចពិភាក្សានោះលោកគួយចម្រើនបានប្រាប់ទៅលោកឯកអគ្គរដ្ឋទូតចិនថាបញ្ហាដែលខេត្តបសេនុប្រឈមមានបញ្ហាដូចជាការគ្រប់គ្រងសំណង់អាគារលូប្រព័ន្ធទឹកនិងបញ្ហាផ្សេងៗជាការឆ្លើយតបឯកអគ្គរដ្ឋទូតចិនរូបនេះបានសន្យាថានឹងជួយគ្រប់គ្រងនិងដោះស្រាយបញ្ហាប្រឈមទាំងនេះតាមរយៈគម្រោងកម្មវិធីខេត្តបសេនុមានសុវត្ថិភាពដែលមានបញ្ចូលទាំងការបណ្ដុះបណ្ដាលការប្រើប្រាស់សម្ភារៈនិងបច្ចេកទេសសម្រាប់ស្្នប់ជាដើមផងដែរបាទនេះគឺជាខាងស្ថានកុងស៊ុលនឹងមានបង្កើតឡើងនៅខេត្តបសេនុដើម្បីជួយទៅដល់ខេត្តបសេនុក្នុងការគ្រប់គ្រងប្រជាជនចិនដូចជាអ្នករកស៊ីនិងអ្នកវិនិយោគជាដើមបាទហើយអ្នកទេសចរទៀតបាទអញ្ចឹងសង្ឃឹមថាបើមានស្ថានកុងស៊ុលនៅទីនោះវាកាន់តែគៀកងាយស្រួលនឹងឲ្យប្រជាជនចិនរត់ទៅប្តឹងឬក៏ទៅរាយការណ៍អីផ្សេងៗអញ្ចឹងបាទ